ខ្ញុំរៀបរៀបថាណត់ណត់ការសំប្រតិព័ន្ធការបាត់ដំណងដល់ចិត្តមនុស្សវិញខ្លួនទាំងទាំងតែបាត់ដំណងកូនមកចាំតាឯនៅបានគូសំពេជាមិត្តខ្ញុំដល់អូនជាពីពូបញ្ញាណរាបងអើយ